ទស្សនភាពកន្លែងនេះគឺសុខស្អាតទេខ្ញុំមកលេងប្រាសាទឃ្លៀងជំហៀងកញ្ជើខ្ញុំចាប់អារម្មណ៍តែនេះសសរពេជ្របងប្អូនមើលសសរពេជ្រចុះមើលក្បាច់អូស្អាតទេមើលក្បាច់ចុះបាទដូចទៅបើឆ្លាក់ដាប់ថ្មីថ្មីអញ្ចឹងបងប្អូនណាគឺសោះស្អាតទេគ្មានបាក់បែកអីទេបងប្អូនណាហើយក៏គ្មានជ្រុះក្បាច់សំបីតែមិនតិចដែរនេះរហូតដល់ក្រោមអាយុកាលជាង900ឆ្នាំណាប្រាសាទហ្នឹងបងប្អូនបាទឥឡូវនេះគឺខ្ញុំដើរមកដល់ប្រាសាទឃ្លៀងចំហៀងខាងជើងហើយបងប្អូនណាសម្រាប់ថ្ងៃនេះគឺខ្ញុំដើរចូលពីចំហៀងខាងក្រោយមកវិញគឺចំហៀងខាងកើតបងប្អូនណានេះប្រាសាទនៅខាងក្រោយក៏មានប្រាសាទដែរណាប្រាសាទឃ្លៀងជំនាញខាងជើងបាទខាងកើតនឹងដូចជាមានប្រាង្គចំកណ្ដាលមួយហើយមានបណ្ដាលៃ2ណានោះហើយមានកំពែងពុតជំនាញមួយជាន់ខាងក្រោយណាឥឡូវខ្ញុំដើរមកមើលនេះដែរដែលធ្លាក់ពីខាងលើមកខ្ញុំដែរបានចាប់អារម្មណ៍សោះមួយលើយោដងចំនោះក្បាលកែលខាងលើស្អីគេចឹងបងប្អូនមួយផ្ទាំងធំណាឃ្លៀងមកខាងក្រោមហើយខាងក្រោមទៀតមានរូបអតិទេពគង់នៅលើក្បាលកែលក្រោមលបេះក្បាច់ចិត្តអស់ហើយខាងក្នុងមួយផ្ទាំងទៀតដល់ទៅមើលបន្តិចបងប្អូនណាបានជាមកហើយអានឹងនាគក្បាល5បងប្អូនណានេះហ្នឹងក៏នាគក្បាល5ដែរហើយចម្លាក់ណាខាងលើរបស់ចិត្តអស់បងប្អូនខាងលើទៀតខាងលើរបស់អស់ពីផ្ទាំងធំធំបងប្អូនបាទឥឡូវដើរចូលទៅខាងក្នុងបងប្អូនចូលទៅខាងក្នុងសម្រាប់បណ្ណាល័យគឺកសាងអំពីថ្មបាយក្រៀមហើយនិងថ្មភក់ណាហើយប្រាង្គកណ្ដាលខាងនោះគឺកសាងអំពីថ្មភក់បងប្អូនហើយបណ្ណាល័យខាងនោះក៏កសាងអំពីថ្មភក់ហើយជាមួយថ្មបាយក្រៀមដែរសម្រាប់កំពែងវិញគឺកសាងអំពីថ្មបាយក្រៀមបងប្អូនណាកំពែងវិញហើយសម្រាប់កោវរៈគឺកសាងអំពីថ្មភក់បងប្អូនហើយនោះគឺចម្លាក់មួយផ្ទាំងទៀតណាធ្លាក់មុនដែរអានឹងគឺក្រុតបងប្អូនណាហើយក្បាច់ផ្សេងៗគឺលំបេះចិត្តអស់ក្រៅនេះព្រះឡងរៀបបាយពេញយ៉ាងក្បាច់គឺនោះស្អាតទេបងប្អូនណាស្អាតស្អាតទេនោះផ្សាត់ឃ្លៀងបងប្អូនណាផ្សាត់ឃ្លៀងហើយដើរមកខាងមុខគឺមួយជាន់ទៀតបងប្អូនណាកំពែងពុតជាមួយមួយជាន់ទៀតអឺ
្នុងប្រាសាទឃ្លៀងបាទឃើញទេបងប្អូនគឺស្រស់ស្អាតមែនទែនបាទមើលទៅគឺក្រហមមែនទែនបងប្អូនណានៅប្រាសាទបាទខាងហ្នឹងគឺប្រាសាទនៅខាងក្រោយទេជាមើលចូលទៅខាងក្នុងគឺកាន់តែអស្ចារ្យទៀតបងប្អូនឥឡូវខ្ញុំដើរចូលទៅខាងក្នុងទៀតមិញខ្ញុំប្រង់មកទៅទៅទៀតហើយប៉ុន្តែបានជាមកឲ្យចូលលេងបន្តិចទៅបងប្អូនណាដើម្បីថតប្រាសាទរបស់បងប្អូនចូលស្នាងអស់គ្នាបាទខ្ញុំតែអញ្ចឹងអាយឲ្យចាំមកគឺមិនដាច់ចិត្តទេបងប្អូនណាដើម្បីថតប្រាសាទឲ្យបាន3-4ប្រាសាទអញ្ចឹងគឺដើម្បីអាប់ឡូតឲ្យបងប្អូនចូលស្នាងអស់គ្នាអូនៅខាងនោះក៏ចម្លាក់នៅតាមផ្ដែរជ្រុះច្រើនដែរបងប្អូនណានោះគេលើទៅទុកនៅជំហៀងត្បូងអញ្ចឹងក៏មានដែរបាទអាឥឡូវចូលទៅក្នុងទៀតបាទសម្រាប់ប្រាសាទឃ្លៀងជំហៀងកជើនឹងគឺកសាងនៅក្នុងរជ្ជកាលរបស់ព្រះបាទសូរិយវរ្ម័នទី1ណាបងប្អូននៅចន្លោះឆ្នាំ1102ដល់1150ណាមានឃ្លៀងជំហៀងកជើឃ្លៀងជំហៀងត្បូងនិងជំហៀងខាងជើងហៀងត្បូងទៅទៅត្បូងទៀតបងប្អូនណាចម្ងាយពីគ្នាប្រហែលជា300ម៉ែត្រហើយនេះគឺប្រាងមួយទៀតបងប្អូនណាដែលស្ថិតនៅខាងក្រោយប្រាសាទឃ្លៀងបងប្អូនប្រាងនឹងគឺធំមែនទែនសម្រាប់ប្រាសាទឃ្លៀងជំហៀងកជើនឹងធំជាងប្រាសាទឃ្លៀងជំហៀងខាងត្បូងឃ្លៀងជំហៀងត្បូងប្រាងនៅខាងក្រោយគឺបាក់បេលនឹងកតិស្ទីវ៉លប្រយបងប្អូនណាដោយខ្ទុំដំប្រយនឹងកណ្ដោស្អាតប៉ុន្តែខុនតែថ្មរៀបបាយជំនាញប្រាសាទមើលទៅគឺស្រុកប៉ែបងប្អូនណាមកសតស្មៅហើយនឹងចម្លាក់មួយផ្ទៀងទៀតនៅខាងហ្នឹងដូចជាមានប្រាងមួយដែរបងប្អូនណានេះកូនប្រាងមួយនេះកូនប្រាងមួយនេះបងប្អូនមើលថ្មបាក់បែលឡើងខ្ទេចខ្ទីអស់ហើយបងប្អូនមើលថ្មឡើងគូដូចភ្នំគេរៀបទុកមួយកន្លែងថ្ងៃណាមួយគេនឹងប្រគំឡើងវិញបងប្អូនណានេះថ្មខាងនេះឡើងដូចភ្នំនេះប្រាសាទឃ្លៀងបងប្អូនណាដល់ហើយធំមែនទែនហើយនឹងគតិភាពនៅខាងក្រោយប្រាសាទឃ្លៀងបងប្អូនណាបាទឥឡូវខ្ញុំឡើងទៅប្រាសាទឃ្លៀងបន្តិចខ្ញុំដើរលួយស្មៅតាមនេះបងប្អូនស្មៅដោះវិញមែនទេខៀវខ្ចីអ
វ៉ាវក្បាច់នឹងគឺស្អាតទេសោពីផ្ទៀងខាងលើមួយផ្ទៀងខាងក្រោមមួយផ្ទៀងណាសសរពេជ្រសសានទេមកក្បាច់បាទដល់លើខ្ញុំចាញ់មើលជំនាញខាងលើចាខាងនេះគឺប្រាសាទនាង12ឬមួយក៏ប្រាសាទសួរព្រួតបងប្អូនណាបងប្អូនហៅប្រាសាទសួរព្រួតក៏បាននាង12ក៏បានប៉ុន្តែសម្រាប់បាយកដាគឺប្រាសាទសួរព្រួតណាបងប្អូននៅកន្លែងហ្នឹងគឺព្រលានស្រីកំលងនៅខាងនោះគឺព្រលានចូលរំរាយហើយទៅទៅជាកន្លែងនេះគឺសុខស្អាតទេខ្ញុំមកលេងប្រាសាទឃ្លៀងជំនាញកជើខ្ញុំចាប់អារម្មណ៍តែនេះសសរពេជ្របងប្អូនមើលសសរពេជ្រចុះមើលក្បាច់អូស្អាតមែនមើលក្បាច់ចុះបាទដូចទៅឆ្លាក់ដាប់ថ្មីថ្មីអញ្ចឹងបងប្អូនណាគឺសស្អាតមែនគ្មានបាក់បែកអីទេបងប្អូនណាហើយក៏គ្មានជ្រុះក្បាច់សម្បីតែបន្តិចដែរនេះរហូតដល់ក្រោមហ្នឹងគឺសសរពេជ្រនៅមានត្បូងណាមួយគូគឺនោះស្អាតមែនទែនក្បាច់គឺរស់រវើកបដ້ອຍគឺស្អាតមែនទែនអាយុកាលជាង900ឆ្នាំណាប្រាសាទហ្នឹងបងប្អូនឥឡូវខ្ញុំដើរមកដល់ខាងមុខប្រាសាទឃ្លៀងចំហៀងជើងហើយបងប្អូនណានឹងខាងមុខចំបណ្ដោយហើយមុននឹងគឺខ្ញុំដើរចូលពីចំហៀងខាងកើតទេបងប្អូនណាមកស្រស់ស្អាតមែនទែនហើយគូបសំនឹងប្រាសាទសួរព្រាត់នៅខាងមុខទៀតនេះស្រស់ស្អាតមែនទែនឥឡូវខ្ញុំថតប្រសាទសួរព្រោះបងប្អូនទស្សនាបន្តិចដែរទៅនេះបងប្អូនណានេះបកគោលខ្ពស់ទៅខាងលើណាប្រសាទសួរព្រោះឬមួយក៏ប្រសាទនាង12នោះរហូតដល់ត្បូងដូចជាធំស្មៅអូគេទៅកាត់ស្មៅណាបងប្អូនណាកាត់នេះមកគឺស្រឡះមែនទែនដាស្រួលកាត់ទៀនអញ្ចឹងអេនៅកញ្ជើងក៏ប្រសាសួរព្រាត់ដែរបងប្អូនណាប
បាទឥឡូវគឺខ្ញុំដើរត្រឡប់ទៅវិញហើយបងប្អូនណាទៅត្រឡប់ទៅម៉ូតូវិញព្រួយខ្ញុំទុកម៉ូតូចោលដល់លេងតាមផ្សារអញ្ចឹងហើយបងប្អូនណាទុកម៉ូតូចោលហើយដើរតាមផ្សារអូបងប្អូនមើលចម្លាក់តាមហ្គេមអូច្រឡំចម្លាក់គឺក្បាច់តាមហ្គេមបងប្អូននោះស្រស់ស្អាតទេបងប្អូនណានោះមកតែរៀងស្លាយកាន់ពួរខ្មៅបន្តិចបងប្អូនណាអូស្អាតមែននៅខាងលើគឺបង្អួចហើយចម្រឹងនោះចម្រឹងបាទមកដល់ខាងមុខអញ្ចឹងគឺស្លាស់មុខស្លាស់មាត់មែនទេបងប្អូនណាឥឡូវខ្ញុំចូលទៅក្នុងទៀតសម្រាប់ក្បាច់មួយផ្ទៀងនេះនៅផ្ដែរឥឡូវជិតអស់បងប្អូនណាខាងលើក៏ជិតអស់ដែរជ្រុះក្បាច់ទៅទៀតអានឹងទៅសោះបញ្ញាខ្ញុំនិយាយប្រាប់មុនបងបាញ់បងប្អូនណានេះសោះស្អាតមែនអានឹងខាងក្នុងណាបាទឃើញតែជើងតម្រូវបងប្អូនណាសម្រាប់ដងខ្លួនគឺបាត់សតជើងហើយនឹងចម្លាក់មួយផ្ទាំងតូចតាមទៅទៀតហើយនឹងគឺទិដ្ឋភាពនៅខាងក្នុងប្រាសាទបងប្អូនណាហើយនោះគឺកំពូលចំកណ្ដាលប្រាសាទបរាយណា